របបនៃសាសក្នុងជាតិនោះដោយតែជាតិខ្មែរអញ្ចឹងទៅពេលដែលពុទ្ធសាសនាចូលមកដល់ក៏ទៅរស់នៅជាមួយនឹងជនជាតិនឹងដែរពុទ្ធសាសនាបរិស័ទអ្នកទំនប់បំរុងមិនមែនសាសនានៅនឹងផ្ញើខ្លួននៅនឹងភ្នំនឹងទឹកនៅនឹងដើមឈើអីនោះទេសាសនាផ្ញើខ្លួននៅបរិស័ទអញ្ចឹងបរិស័ទមានរបៀបរស់នៅរបស់បរិស័ទហើយសាសនាក៏សម្របខ្លួននៅនឹងបរិស័ទទៅប៉ុន្តែសាសនាមិនមែនជាបញ្ញាក្អែកទេណាអ្វីត្បិតថានៅនឹងបរិស័ទតាមជាតិតាមសាសក៏ពិតមែនហើយប៉ុន្តែច្បាប់គឺថានៅតែច្បាប់ បើសិនជាបងប្រុសបងស្រីដែលកំពុងតែមានអាការៈដូចជាចុកឆ្អល់លមួភើច្រាសម្រានមិនសូវលក់បាយមិនសូវបានបើនិយាយពីអណ្ដាតវិញអណ្ដាតសហូបអីមិនសូវមានរសជាតិឈឺក្បាលធីងថងសម្រានមិនសូវលក់ហើយបើនិយាយពីខ្នងវិញរៀងចុកកន្លែងបោះដៃផុតនេះបងប្អូនបើនិយាយពីស្បែកវិញគឺស្បែកស្ងួតស្បែកស្អាតមិនសូវស្រស់ថ្លានេះគឺជាអាការៈក្រពះពោះវៀនបងប្អូនអរគ្នា វិន័យគឺថានៅតែជាវិន័យអញ្ចឹងឥតប្រែប្រួលឥតកម្រើកឥតញាប់ញ័រចាក់ទីទេចុះបើថាអញ្ចឹងប្រពៃណីទៅនៅនឹងមិនបានជាមួយសាសនាបើសិនជាច្បាប់នៅតែច្បាប់វិន័យនៅតែវិន័យថាហេតុណាដែលមិនបន្ទោសនឹងព្រះវិន័យនិងមិនខុសជាមួយនឹងច្បាប់ហេតុនោះគឺថាគួរទាំងអស់ដោយគេធ្វើការបូជាអញ្ចឹងណាគេធ្វើការបូជាគឺថាអង្គកឋិននេះសំដៅទៅលើហេតុតែ3ឯតាសំដៅទៅលើបងសង្ឃាដីជីវរចុះហេតុអីក៏បរិស័ទតាក់តែងគ្រឿងបរិខាអមកឋិននឹងមកច្រើនម្លេះមានទាំងត្រៃផងមានទាំងជីវរផងមានទាំងបាតទាំងខ្លោះថវិកាឬក៏តុកតែងដូចតែយើងបានឃើញមកស្រេចចឹងថារបស់ទាំងអស់នោះមិនបានប្រទុះជាមួយនឹងព្រះវិន័យទេបាននៅតែកើតឡើងក៏ពិតមែនប៉ុន្តែមិនប្រឆាំងមិនប្រទុះជាមួយនឹងព្រះវិន័យទេហើយបើបរិស័ទលើកយកមកធ្វើលើកយកមកបូជាសួរថាបានអានិសង្សទេត្រង់នេះឆ្លើយថាបានអញ្ចឹងការបូជាមិនមែនឥតផលទេគ្រាន់តែផលកើតឡើងតាមលំដាប់ឬក៏ថាតាមអានិសង្សដែលខ្លួនបានធ្វើដោយទានវត្ថុ10យ៉ាងដែលលោកសម្ដែងថាអនੰបាណੰវដ្ឋੰយានੰមាលាកន្ធំវិលេវណੰសីយាវតាំបតិបយ៉ាង ព្រោះការជំរឿដុំបាតច្រើនសាច់ស្អាតបែកស្ងួតបែកស្អាតទេស្ងួតពងកូនហ្នឹងអាសាភើទៅក្តៅភើមកក្តៅហូបអីមានជាតិមានកម្លាំងហើយអាសាងឹតមុខចុកយ៉ាងក្នុងចុកចកេះជាប្រចាំតាំងពីពោះហើយមានកម្មវិធីអីក៏មិនសប្បាយចិត្តមិនស្រស់ស្រាយដែរប៉ិនហូបទៅវាតែបន្តិចក៏ដឹងឈឺពោះតាំងពោះដែរដល់អញ្ចឹងអត់ចង់ហូបអីទេដោយសារពិបាកក្នុងការបត់ជើងបាត់ជើងមកវាមិនអស់បាត់ជើងមកវាតិចដល់អញ្ចឹងវាធ្វើទុកផ្លូវលមួកហ្នឹងគឺខ្លាំងអញ្ចឹងមកសំខាន់ណាបងប្អូនហូបតែមួយឈុតទៅគឺជាហើយ ទានវត្ថុមេទស្សៈ ទានវត្ថុទាំងឡាយ10យ៉ាងមានបាយទឹកសម្ពុតយានជំនិះផ្កាកម្រងគ្រឿងក្រអូបគ្រឿងលៀបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបចង្គៀងគោមជាដើមសឹកតែមានផលទាំងអស់អ្នកណាបរិច្ចាគនៅគ្រឿងបរិភោគរមែងបាននៅកម្លាំងអ្នកណាធ្វើនៅសម្ពុតរមែងបាននៅសម្បុរណែបុណ្យកឋិនណែលោកណាប្រាថ្នារូបស្អាតត្រូវហើយព្រោះកឋិនគឺសំដៅលើសម្ពុតដែលថ្វាយចំពោះសង្ឃអញ្ចឹងអានិសង្សដែលធ្វើចំពោះសង្ឃនេះកើតជាតិណាណារមែងមានសម្បុរល្អអញ្ចឹងលោកឡានដែលប្រាថ្នារូបស្អាតហ្នឹងគឺថាធ្វើកឋិនហ្នឹងត្រូវហើយត្រូវផ្លូវហើយតែកឋិននេះណាប្រារព្ធចំពោះសង្ឃកុំធ្វើចំពោះបុគ្គលមិនមែនហៅកឋិនទេនងហៅថាទានធម្មតាទេចឹងបាននៅលោកចិត្តយោសម្ពុតត្រៃអីយកមកប្រគេនខ្ញុំកណ្ដាលស្មាត់ម្សិលមិញក្តីថ្ងៃនេះក្តីខ្ញុំកណ្ដាលស្មាត់ចេះថាយកទៅដាក់នឹងរោងកឋិនទៅអានងបើបានបុណ្យច្រើនជាងធ្វើបុណ្យនឹងខ្ញុំកណា10000 100,000 1លាន1កោតដងមិនស្មើនឹងធ្វើកឋិនម្ដងទេព្រោះកឋិននឹងធ្វើចំពោះសង្ឃណាសង្ឃនឹងប្ររពចំពោះសង្ឃដែលបរិសុទ្ធស្អាតឥតមានមន្ទិលសៅមងដោយរាគាតិកិលេសអីបន្តិចបន្តួចទេធ្វើទានចំពោះសោតាបានក៏ដោយចំពោះសកទាអនាគាមីបុគ្គលអីក៏ដោយក៏អានិសង្ឃនៅតែតិចជាងសង្ឃដែរដែលមានព្រះពុទ្ធជាប្រធានប៉ុន្តែឥឡូវយើងបាត់តែដែលមានវិភាគហើយព្រះអង្គប្រណិពានទៅហើយប៉ុន្តែប្រសាសនានៅដែរយើងគិតហាក់បីដូចជាព្រះអង្គគង់ធរមាននៅទៅហើយយើងថ្វាយទាននឹងចំពោះសង្ឃទៅយកមកដាក់នៅតំណឹងទៅស្អែកឡើងដល់ម៉ោងហើយហើយគេទៅយកទៅដាក់ចំណោមសង្ឃនៅដល់ណាក៏ដោយមិនបាច់ប្រគេនទេអាចារ្យវេពេលណាអានិសង្ឃកើតពេលហ្នឹងឯងអានិសង្ឃកឋិនវាប្លែកខុសពីគេអញ្ចឹងណាបើដូចទានផ្សេងផ្សេងតក្កណានុបទានអីអត់ទេតតែទៅប្រគេនខ្លួនឯងប្រគេនឲ្យដល់ដៃរបស់បដិគាអកៈអ្នកទទួលប្រកបដោយហត្ថបាសទៀតបានអានិសង្ឃខតតាអនុមោទនីអីចាប់សັບគ្រប់អនុមោទនីអីសັບគ្រប់បានអានិសង្ឃប៉ុន្តែកឋិននឹងមិនបាច់ចឹងទេគ្រាន់តែហើយយកទៅដាក់អាចារ្យវេរួចឡើងជាកឋិនបុណ្យបានភ្លាមយើងនឹង ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំឆៃចម្រើនសូមមកបកស្រាយពីជំងឺហឺដងបាតកាពះពោះវៀនជំងឺនឹងកើតដំបូងគឺមិនដឹងទេចេះតែឆ្អល់ពោះតឹងពោះហើយហូបអីគ្មានកម្លាំងគ្មានជាតិចេះតែចុកឆ្អឹងក្នុងចុកចង្កេះអាសាងឹតមុខឈឺក្បាលស្វាងភ្នែកហើយហូបអីគ្មានជាតិគ្មានកម្លាំងហើយថប់ដង្ហើមនឹងសម្រានមិនសូវលក់ចុករួយដៃជើងបើអាយុច្រើនចុករួយដៃជើងនឹងហើយរួយទៅក៏ចឹងកក៏រួយដែរហើយថប់ដង្ហើមនឹងហូបអីគឺគ្មានជាតិគ្មានកម្លាំងដែរ